សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំអារម្មណ៍បងប្អូនមក unboxing ទូរស័ព្ទ iPhone 17 Pro Max បងប្អូនហើយពណ៌ដែលខ្ញុំទិញនេះគឺពណ៌ Deep Blue បងប្អូន17 Pro Max ដោយសារខ្ញុំមកស្រឡាញ់ពណ៌ហ្នឹងដែរអញ្ចឹងខ្ញុំក៏បើក unboxing ចែកជូនបងប្អូនទស្សនាអញ្ចឹងនៅពេលដែលយើងបើកមកគឺមានទូរស័ព្ទហើយបន្ទាប់មកទៀតគឺយើងមានខ្សែសាកបងប្អូនខ្សែសាកបន្ទាប់មកទៀតគឺយើងមានសេចក្តីណែនាំមានសេចក្តីណែនាំនេះនៅក្នុងនេះខ្ញុំមិនបានបើកមើលទេបងប្អូនហើយអញ្ចឹងអត់មានអីទេបងប្អូនមានតែប្រអប់វាហ្នឹងហើយនឹងខ្សែសាកមានសេចក្តីណែនាំនិងទូរស័ព្ទហ្នឹងហើយអញ្ចឹងខ្ញុំក៏បានបកទូរស័ព្ទនេះឡើងហើយទូរស័ព្ទរបស់ខ្ញុំនេះគឺ 512 GB បងប្អូនអញ្ចឹងឥឡូវខ្ញុំ turn on ទូរស័ព្ទខ្ញុំហើយចឹងវាចាប់ផ្ដើមមកដំណើរការបងប្អូនបន្ទាប់ពីខ្ញុំចុច turn on ទូរស័ព្ទមកចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណឹងទេបងប្អូនសូមអរគុណដែលបានទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់។